កាស៊ីណូបាន2ដៃ20000ប៉ាតែម៉ែមិញ2ក្រុមមិញជូចង់ដូច7អត់ទៀតទៅណាស់ហើយគាត់ទៅណាស់មកគូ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 អ្ហាប៉ណ្ណេះទៅដល់មកសំណណាខ្លះហឹមសំថាងទៀនសំចំណៃទៀនចំណៃលបលិចទៅយកមកយកព្រឹកមិញសំប៉ណ្ណេះយកមកធំតុកខូចយកនេះបងណូនអីទៅជុំបានផុសទៀតណូនផ្លេតទៅអាចូលអញអឺប្រាប់ជុកអឺគេធ្វើដូចស្រួលណាផុំផ្លេតប្រហែលគេប្រាប់ថាឲ្យផុសផុំផ្លេតខ្ញុំផុំហ្នឹងប្រាំវីដេអូជឿនគ្នាណាស្រួលណាស់ណាផ្លេតផុសគេគាត់គេថាឲ្យផុំផ្លេតខ្ញុំផុសតែផ្លេតវីដេអូខ្ញុំមានទៅអីផ្លេតនេះបើកាត់បើកាត់ថាំណែលហ្នឹងគេជួយអឺត្រាំតរនដឹកចំណងជើងទីចំណៃហ៎អាហារប៊ូហ្វេចាំទៅប៊ូហ្វេអឺអាយដាក់ប៊ូហ្វេមួយស្រាច់ដាក់ចេកផងมันមានប៊ូហ្វេអត់ដាក់ចេកតែតែពេលមកជួមិនប៊ូហ្វេមើលណាសេតគេដាក់ឈឺចាប់លំដាប់ VIP បាក់ជើមទៀតទៅប្រាច់ទៀតគេអត់ញុលអីទៅញុលដែរមិនខ្ចីខ្ញុំដឹងទុកអានខាងតិចទៅទៅយកអូទៅទៅយកលំសិនហើយទៅផ្ទះនោះយកសោយនោះពលមកផ្ទះវិញអូឈឺខ្លាំងបាទកត់កឈឺខ្លាលណាតើខ្លះតែមកហៅណាស់ដាក់បងប្អូនខ្ញុំមកហៅណាស់ទេហៅមកប្រៃតែមួយហើយយំលេខប្រុសទៅទៅដាក់4 5កំប៉ុងសំពឹងទេហៅប្រពន្ធទៅយកបាននឹងមួយកូនណាទៅទៅឃើញមកពីលងាយព្រោះកូនប្អូនទៅវិញកូនយកទៅទៅដល់ប៉ុនកក់ដល់នោះអឺប៉ុនដាក់តែ2ដៃខ្វះចេះលោលោប្លែកតែលួចស្វាបានលួចស្វាណែចាក់អស់ហើយបងប្អូនប្អូនដាក់តែ2ដៃក៏ស្វាងចេះអូស្វាងឲ្យអូនដាក់បានទៀតបាច់កោះចោលតាំងតាំងតាំងខ្លោចុះមកខ្លោខ្លោណូខ្លោពឹតដល់ហ្នឹងឯងតាំងតាំងតាំងអរ៉ៃឲ្យបានពីពួកព្រៃបានប៉ុណ្ណេះញាប់អរ៉ៃអ្នកនេះអស់ប៉ុណ្ណាទេរត់ទីជិះបានខ្លះដែរធ្វើវីដេអូយកឲ្យវាទីក្នុងអាំបើអាំបើប្រុសបងឯងលើកអាចកោមហើយដាក់ទៅគូគ្នាមកលើកអាចកោមនឹងថាផងដាក់គូមកនេះតោងដាក់នេះខ្ញុំចិត្តបេះលើកចកោមមកណាអេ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 ហៅហេវត្តយោអូនេះឃើញខ្លាកោវាពេក 2K ឯប៉ុណ្ណេះហ៎ដាក់ណាដាក់ណាប្រែណាដាក់ក្រោមដាក់ក្រោមតោអូនេះក្រោមកិច្ចនេះចាតែគេហ្នឹងមកទៅនៅទៅខ្លួនយកទៅនៅទៅលោកមកទីជើងដាក់យើងឯងគាត់មកយកអោយទៅកិច្ចដាក់អោយមួយមួយមិនអត់ដឹងគាត់សម្រាមណែនេះគាត់ណាដល់រឺសម្រាមយកប្រាប់ចាប់មកស្រេចបិទអស់គ្នាជួយបដកម្មមកប្រៅអស់មកសុំទៅផ្ទះមុនណាហើយប្រឡាក់ដៃមែនទេត្រូវទៅយកនំខេកទៀតហើយមកត្រឡប់ទៅវិញទៅមក7 8ជុំហ្នឹងណាទេពូនិយាយទៅលៀងទឹកតិចហើយទៅជួវិញដាក់ជោគដាក់ទឹកមកប្រុសទៅដូចលៀងកើតហ្នឹងទៅមកជុំប្រុសឡូគេទៅវាទៅទីនេះដូចអត់ស្មូតហ៎មិនដឹងទេលៀងស្មូតអត់ដូចអត់ស្មូតមែនទេអូខេងាកងាកមកអត់ដូចអត់ស្មូតទេដំបូណាដូរ៉ាអូនេះដូរ៉ាស្វានពីកាទីណាអូយអានេះមកអូគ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 ូអូណាអូអីគេអានីអីគេនីណាហ៎នីណាអូណូតែយកតែនោះវាថតក្រៅទៀតហ្នឹងគេវល់ល្មើអ្នកវល់ល្មើឲ្យលើវិញមកក្រោមក្រវ៉ាត់ស្វាតោះបាត់វ៉ាលីបាទអាក្រោមនោះបាញ់មកសាទពីមើលអូវីដេអូអញគេដាក់ទាំងចឹងហើយអូរីជីណលបាក់កាត់ខំដល់ពេលកាត់ទៅពាក់អាត្រូនតិចភីវបានមិនកាត់អាត្រូនដាច់គេសើខមមិនមកគេសើខមមិននីតិទៀតច្បាស់ច្បាស់ណាបាទក
cắt plong ngay vô anh đi để dưng cắt nó nhiều mặt xua tiệt cả bên xua vừa mất bắt stop cái này ngay vô stop mất cái này bắt stop mấy cái policy của YouTube này miền Nam mà ôi vì bị nhẹ vậy là mình là mong hello cho em đấy chưa xa lâu thế cái đón đón cái xoài bây giờ bình thang cái ớt tất rừng hả tây chơi kriêm mới nè cái nhạc mới nè mà nó cho xì tân áp chơi mưa riêng ghê phò thì riêng ghê sát mưa riêng mại dây ghê có sát nha cao lâu á riêng đó mại dây kìa cho các cái đây chứ nghe à đòn đang tê kì có bịa lắm ngay đây à chị ngồi hai lần nên là mình tóc về à con cần tôi đi một tóc không tóc đó tóc đó tóc bắp bằng mập lên con ăn đi con ốc mò rồi tiên bắp ai thôi ប្រហែលនេះប្រងវាយកដីបានមកចូលតាមត្រង់ទៅទៅបានដីចូលដីច្រើនម៉ោងយោគេមកក្លាត់ទៀតជួបម៉ែណាជួបយាយយាយឲ្យទៅជួបហ៎ទៅឡានទីហើយកានតែមិនដឹងថាខ្ញុំឃើញមកទៅអស់ទៅគេញ៉ាំមកចាំថានេះស្អាតស្អាតមើលត្រឹមដៃបាទអំស្អាតចាំដល់ប្រុសអូប្រុសទៅជួបចៃ019ហ្នឹងនេះយើងមកផលប្រុសមិនទាំងទាំងទាំងគួយតិចមកឲ្យចាប់កុំឲ្យភ្ញៀវថាយើងទិញរបស់ខូចខូចមកឲ្យស្វាកាប់ពិតមិនអាចកោញ៉ាំមកដែរមើលមើលទីដល់ដល់ឯងថនឡើងតែនិយាយបាត់ស្វាក្នុងទូរស័ព្ទមិនឃើញស្វាអត់មកណាគេនោះមកលីសាកំណាគេក៏វ៉ាន់បាក់ស៊ីលីនឡើងចុងគេជិះមីបើជិះមីមកជិះមីអ่ะជិះមីថតបានមកឃ្លីបមិញឃ្លីបហ្នឹងមកឃ្លីបអស់ចិត្តបានមកឃ្លីបមិញតែណាទៅតែខ្នាតតែណាតែខ្នាតមិនទេទៅទៅនោះខ្នាតណានោះអត់តែខ្នាតដល់នេះនេះវាគួតចោលអានោះវ៉ាន់ថ្ងៃដេញថតអារ៉េនបូនោះវ៉ាន់នេះមានណាណានោះមិនខំអត់ប្រាក់ជាងណាណាលើក្រោមតាមក្រោមតនអាយ